ែលថាគឺណាស់លើលើកុំមានប្រពន្ធនេះខ្ញុំចង់ចាក់ណាបរំណាសាច់ដុំណាខ្លាំងខ្លាំងណាស់ធំថ្មហ្នឹងធំថ្មហ្នឹងបាទអត់មានធំមួយកន្លែងកន្លែងទេបងតាត្រូវការប៉ុណ្ណឹងតែខ្ញុំមកអំរេចទៅត្រូវការឡងពីកឡងពីកមកឡងពីកជាឡងពីកមកឡងយល់ទេអូនយល់តិចតិចតែអូនឯងឡងឯងពីកទេឡងហើយពីកទៀតឡងឯងពីកទៀតអើយទៅប៉ាន់មកអាឡងពីកនេះកាលខ្ញុំ6 10អត់ត្រូវទេខ្ញុំចាប់ពីអាយុប៉ុណ្ណេះហើយចូលចិត្តណាស់ឡងអើយតាមប៉ាន់នៅស្រុកអាមេរិកហ្នឹងគេចង់និយាយឡងឡងប្រទេសគេវាវែងឆ្ងាយហើយពីកនេះប្រទេសគេវាធំជាងប្រទេសខ្មែរយើងអញ្ចឹងណាខ្ញុំចូលចិត្តរស់នៅប្រទេសធំអញ្ចឹងហើយស្រុកខ្មែរយើងក៏រស់នៅដែរព្រោះជាទីកំណើតរបស់យើងពួកបងប្អូនគាត់មកគ្រប់គ្រងហ្នឹងគឺសុទ្ធសឹងតែខ្មែរអញ្ចឹងគាត់នៅស្រឡាញ់ខ្មែរអញ្ចឹងខ្ញុំអរគុណអាអូនឯងក៏ខ្មែរដែរបាទបងប្អូនចាអរគុណណាខ្មែរស្រឡាញ់ខ្មែរខ្មែរស្រឡាញ់ខ្មែរបើខ្មែរមិនជួយខ្មែរតើអ្នកណាគេជួយខ្មែរត្រូវបងចាតែអូនឯងតាំងពីសឹងមកជួបបងអត់ដល់លុយបងមករៀលទេនិយាយត្រង់មកវិញខ្ញុំនិយាយខ្ញុំនិយាយត្រង់មកខ្ញុំមិនហែកថាហែកគេលើឆាយទេចូលឡើងឆាដូចគ្នាមិនអើលុយតែជួយអូនឯងនៅអាមេរិកថាជិតថាជួយខ្មែរតែជួបតាំងសឹងមកអត់ដល់ឲ្យមករៀលសោះហើយឈប់ទេឈប់ចង់ដល់ពោះម៉ែឯងឈប់ឯងឈប់តែជាងអូនអរគុណច្រើនតែបើអូនឯងអត់ក្បាលទេតែសក់អែមអស់មាត់អែមអត់ក្បាលទេអត់សក់ឯងតែដល់ប្រវត្តិអាចវាស់បានបាល់ខាងណាខាងលើខាងក្រោម